bụng chi sọp tư kia nó buồn này sọp tư kia tỉ lẹ cả lúc nó tẹt tay trâu đua trâu con rồi yôn góc sờ mong tem đầu cái lư tham mà đo nóอะไรmà nóคือเลื่อนมาโตลานเหรอในบ่อนเนี่ยบ่ไอ้เพลย์เก่าซ้อนนะกันมาดาวจุดรถบัดมองจีบแต่มาดองพวกมาโอนบ้านนี่ลางกันหลอกสมองเรื่องนี้เป็นจนบ้าไอ้เพลย์นี่คือเพลย์เก่านี่พวกมาโอนบ้าก็มาสอบติดเนื้อพวกมาโอนหนึ่งไหลเก่าเนี่ยเราสลากสิกรรมแต่มาดองเป็นจนบ้าอันเนี่ยเคยสลับไหมเคยแบบพันเคยพันเทียมมาโตดังสลับติดแต่มามากันไปเลยกันไปเลยติดแต่มาดองแต่เลยบองโอนเจียบรักก็กระปงแต่เก่าได้ดิจนกระลอกสมองนั่งกันตะลือมาโตนั่งจนรูตัวนั่งจามโตนั่งสลับเพียมมาใบใส่ใบชิมนั่งแต่มาดองเป็นจนมาจิ้มผู้เรียนเช่นแต่มาดองมาเกล้าสลากสิกรรมกาดงแบบนั้นภาษาหมายเนี่ยกระดูกสมัยตรงไงบ้างมุกเรียนเนี่ยงานปริมาณจีนไรเวลีอะไรอย่างนี้ได้แต่ผมมาคนเมาปรำกับมูเนี่ยตีเดินไงที่ตะบงเปิ้ลhaiคนแก่นำปีปอนเคยกับมวยกันหนักปีนี้จะมาส่งเซตให้มันคมคว้ากัดหนังเก้าคันหนังเก้าที่ดิ่งปิ่งบ้าหนังเกล้าสลากสิกรรมกาโดมพอได้พวกหมายปอนบ้าเริ่มมีการในทัวร์ทดมวยเปรมจนบ้าทัวร์ทดเปรมจนบ้าหรือยนกันล็อกสมองเปรมจนบกกันหรือเตยเหมือนเนี้ยบ้าอยู่ไปไว้ซามเชียงไงเปรมจนบ้ามันดาลอยสลับบัดบอลจีบดเปรมจนมากันไปพัวไปมั่มใจมองเปรมจนมาไปเจงcủa viênเจงไอ้ออฟติดมองเปรมจนบ้านบัดบอลอยู่บนตาให้เปรมจนอะไรสะซ้อมคือเลือกด่าเลยยนไปให้เปรมจนบ้านด่าเลยยนไปให้ไอ้เชื่อมอตอนที่เปรมจนlàบ้านมอตอนที่มาđóคือรองผู้เป็ดมาทางสมัครเป็ดคือเลือกด่าเลยยนไปให้เปรมจนบ้านเลยมันตอนนี้ใส่เงียดมาดองหลังการให้เต้เปรมจนบ้านไอ้กันเอาบ้านกันเอาเปรมจนบ้านกันเอามาดาวไตรน้องปัดบองจุดเป็นเรื่องรายการให้แต่ดองปลาหนึ่งไหลนุ่มเป็นจุดปลาหนุ่มเคยกลับไปเสด็จเชียมเจงcủa viênเจงยันนึงหนึ่งไหลนุ่มเป็นจุดมาเลยกองลานมาโตก็เคยจะราcho tớiกันจอบกองลานกองมาโตtớiดาลอยเรียงปัดรุกลุกมันติดมันดอเป็นจุดปลาอะไรนี่คือเคยสมัครเก่งมูทานมาดอกับรายการให้นี่ของนายเป็นจุดปลาเคยสาวให้เมียมันก็มีการเนี่ยปลาจิตพลังแต่มาดองเป็นจุดมันก็มีการเนี่ยปลาจิตพลังบ้านมันย้อนในกระดาษเพลิงเป็นท้ายสมัครกันบอกเองtới đã mặc hàngเพลิงrồi có mọi miếng cá cọ xe ra chó phần chân ai cho này xả shop đã lơ rồiย้อนเป็นhai phần chân này một tí bên bằng ai còn cáo không ai có ổn bạn đi thì sao đấy bạn làm một có phần chân mà làm cả lọc xì măng bạn nhiệt tiện xả lên Phnom Penh Pram A Sam buôn tại Pì không ai có ổn bạn cân mà đã chưa được bắt bom chỉ bắt tem đong của mày ổn bạn này làm cả lọc xì măng cái đứa lúc phần chân bạnไอ้เพลย์นี่คือเพลย์เก่านี่พวกมาต้นบ้างก็มาสอบติดเนื้อพวกมาต้นหนึ่งไหลเก่าเนี่ยเราสลากสิกรรมแต่ไม่ต้องเป็นจนบ้างสลากสิกรรมจะกาดงบ้างพวกมาต้นมันดังnhưอย่างไม่อย่างมาเป็นจนบ้างมันน่าลอยhàng mà tốบ้างkia tới đua cho cầm con thì dân làng cái lọc sâm mong tem đóเป็นจนบ้างmà đào lอยcânบ้างไปchân của viênบ้างแต่เราไปใส่ติ๊กมาไปใส่ติ๊กมันกับพวกไม้ป้อนมาตีกลับให้ยนรถสมองประมาณเต้าได้เป็นจนจะมาตั้งหนักช่วงนั่งบินสมองได้ออได้เป็นจนตามามันดาวกันตึกเตยยุคกับให้ที่3-5 ชื่อนั้นมันดาวบักมองชีวิตมาพันเพี้ยอันนี้ทำละพันเพี้ยเป็นจนมามันดังเพี้ยก็ที่ยุคประมาณไหนประมาณได้บางคือกันไปยืนเมินมาไปทางเชื่อคุณผู้ชมร้านซิงเนี่ยอ๋อเหมือนจังเมนยุค3-5 ชื่อไงทุกไม่ไงดิโอ้bây giờ bay thân thiện cho dùng bạn fan mà là chúng này mua chấm rán tây mía đang than được khai na phút này mua chấm rán tây mía chẳng mong ở đây sạch nhiên đang cái này bà lên làm chợ ông cứ ta bỏ miếng còn màu đỏ môn nhóm còn đăng thì bỏ miếng chuyện lẹ lạc lăng chứ là phụ mày còn mua chấm rán tây mía và dùng của hai cái mà phay cho nam chiên tiếp thêm chân còn này dùng một bạn đang pan smart thamก็อายุประมาณได้ประมาณพวกไอ้ติ๊กพันเพียเอาให้บางตาหรือยนต์กับล็อกสมองเนี่ยป่ะหรือยนต์กับล็อกสมองเหมือนคลื่นเนี่ยนะแต่คนคบเนี่ยเป็นยนต์ป่ะแต่งนรอกเต้าเนี่ยเป็นยนต์มันกันเลยสเตรย์มันเนี่ยต้องมันปัดมองจุดป่ะสลับเรื่องการจัดให้เต็มรองร้อยก็จีสล็อกตึกเคียเป็นยนต์มันน่ะมันเอาเพลย์เก่านั่นเนี่ยเป็นยนต์มาดออะไรเพลย์เก่านั่นก็ดูตื้อป่ะมันดาลอยหรือยนต์กับล็อกสมองนั่นกัน
កិនទៅលើម៉ូតូនឹងចូលរងគ្រោះហ្នឹងម្ចាស់ម៉ូតូហ្នឹងស្លាប់ភ្លាមបាទបែកសាច់បែកឈាមនៅនឹងតែម្ដងព្រះជនបាទចេញពវៀនចេញអីតែម្ដងបាទក្រោយសាលាកសិកម្មសកាដងបាទឃើញកាត់នឹងកោខណ្ឌនឹងកោរាជធានីភ្នំពេញហៅភូមិខ្វាបាទនេះម៉ូតូប្រកបព្រះជនមកមើលភិនភាគម៉ូតូវិញបាទសម្រាប់លើសមត្ថកិច្ចលើដាក់ខាងអស់ហើយបាទនេះឃើញស្រាប់ហើយឃើញតែឃើញភិនភាគម៉ូតូដឹងស្រាប់តិចតែម្ដងមកកិនពីលើបាទកិនពីលើតិចតែម្ដងឥឡូវបងអូនជាបរដ្ឋក៏កំពុងតែកើបដីលុបឈាមលុបអីព្រមជនវាបែកពេញហ្នឹងហើយពេញផ្លូវតែម្ដងបាទបែកពេញហ្នឹងតែម្ដងពេញតែផ្លូវហ្នឹងតែម្ដងបងប្អូនបាទនេះម៉ូតូក៏គាត់បាទគឺឃើញហើយតិចតែម្ដងបងប្អូននេះហើយស្លាកលេខនេះផ្លាកលេខប្រកបព្រមជនបាក់ផ្លាកលេខដាច់ផ្លាកលេខអស់ផ្លាកលេខភ្នំពេញនេះ 1G អូនេះព្រមជន8192បាទនេះ01បាទ0192ព្រមជនបាទនេះគឺមិនដើរតិចតែម្ដងបងប្អូនបាទតិចតែម្ដងបងប្អូនហើយបាទកិននេះកិនដល់ហើយបងប្អូនលោកពូជីស្របទិសគ្នាណាពូនេះស្របទិសគ្នាទេស្របគាត់វាធ្លាក់កលុកហ្នឹងទៅតាក់ដៃចូលដួលចូលក្រោមកង់រយន្តក្រុមសមងតែម្ដងបាទអូដួលអញ្ចឹងហ៎បងនេះហើយលើថាម្ដងហ្នឹងម្ដងឥឡូវម្ដងហ្នឹងគឺលឿនម៉ូតូឡានអត់មានប្រអន់ទេបងហើយផ្លូវកោងសោះហ្នឹងណាអូលោកឯងលោកព្រោះអានេះឥឡូវដឹងមានតែញាតនៅមកនៅទេអត់ដឹងថានៅរស់នៅណាណាពូនេះបាទលើពងកើបដីលុបលើឈៀងបងប្អូនបាទឈៀងបាទឈៀងពេញទៅផ្លូវបាទបុកនៅនេះបងប្អូនបាទការគ្រោះថ្នាក់នៅនេះបាទនៅនោះបាទដល់ពេលឥឡូវសមត្ថកិច្ចទៅលើកដាក់ខាងមកព្រមជនវាកន្លែងវាផ្លូវទូកដែរបាទទុកយូរមានការកកស្ទះអញ្ចឹងណាពុកម៉ែបងប្អូនបាទនេះឃើញស្រាប់ហើយនេះម៉ូតូជួបរងគ្រោះបាទកិនពីលើតែម្ដងមកដាល់ហើយតិចម៉ូតូនឹងទាំងស្រុងទៅហើយតិចម៉ូតូទាំងស្រុងឲ្យជួយ share មួយព្រមជនឥឡូវតាមរោសាច់ញាតឃើញនៅឡើយទេពុកម៉ែបងប្អូនបាទតាមរោសាច់ញាតឃើញនៅឡើយទេពុកម៉ែបងប្អូនហើយរងចាំសាច់ញាតទេខ្ញុំសូមបញ្ជាក់ឈ្មោះnóiឈ្មោះចម្រើនស្រីមាសបាទជួបរងគ្រោះឈ្មោះចម្រើនស្រីមាសមិនថាមិនដល់ដឹងថាអាយុប្រហែលអ្នកខ្លះប៉ាន់ថា20ក្រាស់អញ្ចឹងទៅអ្នកខ្លះថា30ជាងអញ្ចឹងទៅពុកម៉ែបងប្អូនប៉ុន្តែបើតិចអស់ហើយជនជ្រុះតិចអស់អញ្ចឹងយើងមិនបាននឹងប៉ាន់ស្មានថាអាយុប្រហែលអាយុប្រហែលអីប្រហែលទេឥឡូវជាបឋមមិនដឹងថាខត់បានតកងរយន្តក្លុកសមងហើយពុកម៉ែបងប្អូនបាទជាបឋមណាបាទថាដឹងច្បាស់ហើយថាខត់បានហើយបាទយកទៅភាសាទុកនៅបុកនគរបាលខណ្ឌកោបាទសកាត់ដង្កោខណ្ឌកោរាជធានីភ្នំពេញពុកម៉ែបងប្អូនគឺសមាជិកពីស្ថាប័នប្រជាជនបាទចាប់បានតកងរយន្តហើយបាទតកងនេះបាទរយន្តបាទរយន្តក្លុកសមងដែលបានកិនស្ត្រីពីរងគ្រោះបានបាត់បង់ជីវិតនេះប្រជាជនបាទហើយដឹងស្រាប់ហើយផ្លូវនេះផ្លូវកោងទេពុកម៉ែបងប្អូនមិនដឹងជាយ៉ាងម៉េចយ៉ាងម៉ាបានបណ្ដាគ្រោះថ្នាក់ដល់ថ្នាក់ហ្នឹងប្រជាជនគួរតែរងអន់ហើយប្រជាពលរដ្ឋថាមកដល់ផ្លូវហ្នឹងបាទទាំងម៉ូតូទាំងឡានអត់មានប្រអន់សោះប្រជាជនហើយផ្លូវកោងមិនប្រុងបុកចូលលបងសាលាកសិកម្មយ៉ាងម៉េចពុកម៉ែបងប្អូនបាទឃើញទេហើយគឺអញ្ចឹងផ្លូវកោងទេពុកម៉ែបងប្អូនមិនគួរណាលឿនទេណាពុកម៉ែបងប្អូនអើយបាទអញ្ចឹងហើយបើកបរមានការប្រុងប្រយ័ត្នប្រជាជនហើយដល់មកទោសយ៉ាងម៉េចប្រជាជនហើយជីស្របទិសគ្នាទៀតម្ដងផ្លូវកោងគ្នាទៀតបាទហើយម៉ូតូគាត់ល្អដួលនៅកន្លែងវ៉ាក់កន្លែងកែហ្នឹងទៅប្រជាជនកន្លែងទីជោគដីមិញហ្នឹងបាទក៏ប្រុសចូលទៅក្រោមរថយន្តកិនតែម្ដងបាទឥឡូវយ៉ាងម៉េចព្រមហើយបាទបន្ទោសបាទយើងបន្ទោសតែអាធំក៏មិនកើតដែរពុកម៉ែបងប្អូនណាបាទបន្ទោសតែអាធំក៏មិនកើតដែរបាទអញ្ចឹងអាតូចហ្នឹងត្រូវតែប្រយ័ត្នឲ្យបានខ្ពស់បាទប្រយ័ត្នឲ្យបានខ្ពស់ផងបាទហើយដឹងស្រាប់ហើយហើយឃើញបណ្ដាលឲ្យបាត់បង់ជីវិតអញ្ចឹងពុកម៉ែបងប្អូនបាទគួរឲ្យសោកសង្រេងណាប្រជាជនបាទសោកសង្រេងតែម្ដងបាទពុកម៉ែបងប្អូនហើយនឹងការមកកភ្ញាក់ផ្អើលមែនតែម្ដងប្រជាជននៅភូមិខ្វាសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញនេះបាទហើយសាកសពជនរងគ្រោះនៅក្នុងឡានពេទ្យនេះបាទនៅក្នុងឡានពេទ្យតែម្ដងប្រជាជននេះបាទមន្ទីរពេទ្យបង្អែកដង្កោបាទឥឡូវមកតមានសាច់ញាតិណាមកដល់កន្លែងកាត់ហេតុនៅឡើយទេប្រជាជនបាទនៅពងស្រាវជ្រាវបាទមិនតមានឃើញមកទេប្រជាជនហើយបាទគាត់ថាសមត្ថកិច្ចវាស់វែងដាក់មកខាងផ្លូវអស់ហើយបាទវាស់វែងដាក់មកខាងផ្លូវអស់ហើយបាទអត់មានឲ្យនៅកណ្ដាលផ្លូវកកសៀសទៀតទេពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនគាត់មកកន្លែងហ្នឹងល្អទៅហ្នឹងពុកម៉ែបងប្អូនបាទគាត់ដួលចូលក្រោមរយន្តតែម្ដងប្រជាជនបាទនេះល្អចូលក្រោមរយន្តតែម្ដងបាទ
bà ô tư chỉ trái mai tay thành dân tới của mai ôn bà cần ôn chỉ trái mai mà đào lại mà tôi cho nó nó tích tại mà đào của mai ôn bà tích ở đường ấy mà tô đường đáy tích hay đường ấy mình nu bà mình tích cái của mai ôn bà chuyện này cái đường đáy tích hay nữa bà ở đường ấy mình lưu dương mình tích của mai ôn hay dương có lọc sờ móng mình tích tàu ná của mai ôn bà mình tích tàu tết của mai ôn bàอันนี้ใหญ่แต่หางมาหางให้พวกมันก่อนvà mình ở đây cái đào phơi lại cọ xia và nơi coi là cả cam chả cá đốn và thân nơi phun khóa bằng cắt cáo ăn cáo thì kìm bình và anh cô nặng ra cho nó phải một chân chi stop từ kia tên của mày phone và mà ta lôi là và là có đua lức châu crom được chân có lóc xi măng tay vào đó phải một chân này tạm một triệu